ជាសូមបងប្អូនស្វាគមន៍មកកានវគ្គសិក្សាថ្នាក់វេយ្យាករណ៍ក្នុងរដ្ឋរបស់យើងតោះឥឡូវយើងចូលដល់វេយ្យាករណ៍ទម្រង់ថ្មីគឺទម្រង់អឺរ៉ូហើយខាងគាត់គេដាក់ស៊ូដានគឺមធ្យោបាយធ្វើដំណើរអញ្ចឹងកន្លែងនេះគឺផ្ដោតសំខាន់ទៅលើការធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយប្រើទម្រង់អឺរ៉ូនោះថាយើងប្រើអីយើងជិះឡានក្រុងយើងជិះរថភ្លើងអីជាដើមហ្នឹងឯងថោះនេះហើយវេយ្យាករណ៍ទម្រង់អឺរ៉ូនេះនៅក្នុងសភៅសាវិទ្យា15កម្រិត1គឺនៅមេរៀនទី13វេយ្យាករណ៍ទី1តើដល់គ្នាយើងនឹងសិក្សាជាមួយគ្នាវេយ្យាករណ៍របស់យើងហ្នឹងទម្រង់អឺរ៉ូហើយយើងប្រើសម្រាប់មធ្យោបាយសុដានមធ្យោបាយតោះអញ្ចឹងយើងមើលនៅកន្លែងគេដាក់យីដុងឯខ្យូធុងសុដាននេះមកហៅតែសាយុងឯប្រើខណៈពេលនិយាយពីមធ្យោបាយដឹកជញ្ជូនដើម្បីនៃការផ្លាស់ប្ដូរយីដុងហ្នឹងការផ្លាស់ប្ដូរទីកន្លែងណាថានេះផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយគេហៅយីដុងឯអញ្ចឹងនេះមានថាប្រើខណៈពេលនិយាយអំពីមធ្យោបាយដឹកជញ្ជូនផ្លាស់ប្ដូរទីកន្លែងអញ្ចឹងប្រើអឺរ៉ូតើតាគ្នាដូចគេនិយាយអញ្ចឹងនិយាយសួរផូសរ៉ូជីវេកាយោតើទៅផ្ទះដល់ជីឡានក្រុងហ្នឹងអញ្ចឹងអាហ្នឹងគឺជាមធ្យោបាយអីមធ្យោបាយជីឡានក្រុងដល់ថាញ៉ូជាចលោកាយោអត់ទេខ្ញុំទៅដល់ជីរថភ្លើងក្រោមដែលជាចលអញ្ចឹងអាហ្នឹងឯងគេយកទម្រង់រ៉ូឬក៏អឺរ៉ូមកដាក់នៅពីក្រោយនាមដែលជាប្រព័ន្ធដឹកជញ្ជូននិយាយអំពីការដឹកជញ្ជូនទៅកន្លែងណាមួយតើអ្នកទាំងអស់គ្នាអូខេប៉ុន្តែទម្រង់អឺរ៉ូនេះយើងអាចប្រែបានប្រើជាមួយរបស់ផងដែរហើយយើងនឹងទៅសិក្សាលម្អិតជាមួយគ្នានៅសភាវិជ្ជករបស់យើងតោះអញ្ចឹងនេះទម្រង់របស់យើងខ្ញុំដាក់កន្លែងនេះដោយសារថាក្នុងសភាគេដាក់ពីការប្រើប្រាស់ទម្រង់ទី2ហ្នឹងណាប៉ុន្តែការប្រើប្រាស់របស់វាមានមួយទៀតនៅខាងលើនេះដែរជាទម្រង់អឺរ៉ូយើងប្រែថាទម្រង់បង្ហាញអំពីទិសដៅរៀងទៅណាមួយណាអញ្ចឹងទី1គេប្រើជាមួយទិសដៅទី2គេប្រើលើមធ្យោបាយធ្វើដំណាតើឡើយយើងសិក្សាទាំង2តែម្ដងគេថាទម្រង់អឺរ៉ូគេប្រើដាក់នៅពីក្រោយនាមហើយគេប្រើបាន2ករណីករណីទី1គេប្រើវាដើម្បីបញ្ជាក់បង្ហាញអំពីទិសដៅត្រូវទៅឬគោលដៅដែលត្រូវទៅដែលទម្រង់នេះគេមិនបកប្រែអត្ថន័យវាទេគាត់ដាក់បង្ហាញពីទិសដៅយើងត្រូវទៅថាទៅណាមួយដូចគេនិយាយអញ្ចឹងអូរឹងជុកអឺរ៉ូខាសៀលសូមទៅទិសខាងស្ដាំទៅអញ្ចឹងអានេះគាត់ដាក់អឺរ៉ូបញ្ជាក់អំពីទិសដៅតើអ្នកទាំងនេះឬហេងីណាវ៉ៃហើយទីនឹងមានទ្រីគីហើយអញ្ចឹងគេដាក់អឺរ៉ូបង្ហាញពីទិសដៅមួយទៀតការនិយាយថាអូទីរ៉ូប៉ូណេស៊ីលកូនីកាដាតានឹងផ្ញើទៅទីណាអញ្ចឹងអារ៉ូនោះជាចំបានទិសដៅថាទិសទៅណាអញ្ចឹងដល់ពេលអញ្ចឹងគេថាកម្ពុជាអារ៉ូពលកំនីតាខ្ញុំនឹងផ្ញើទៅកម្ពុជាអញ្ចឹងណាអញ្ចឹងអាហ្នឹងគេប្រើវីដេអូហ្នឹងមកបញ្ជាក់ផងដែរមួយទៀតគេថាស៊ុនស៊ីយោនឈូខែមហាកោអឺនេះគេថាស៊ុនស៊ីវិសមកាលលើកនេះតើនឹងធ្វើអ្វីគេថាពូសានអឺរ៉ូយោហេងកាលកោអឺមិនថានឹងទៅលេងនៅពូសានអញ្ចឹងអាអឺរ៉ូកន្លែងនេះវាមកបញ្ជាក់អំពីទិសដៅថាយើងទៅកន្លែងណាមួយទៅទិសណាមួយអញ្ចឹងគេប្រើអឺរ៉ូនឹងផងដែរតើអ្នកទាំងអស់គ្នាហើយបន្តមកលក្ខខណ្ឌទី2ករណីប្រើទី2គឺទម្រង់ដែលសភើយើងដាក់ជូននឹងហើយគឺប្រើដើម្បីបង្ហាញពីមធ្យោបាយធ្វើដំណើរឬបង្ហាញអំពីការប្រើប្រាស់ឧបករណ៍អ្វីមួយទៅធ្វើសកម្មភាពអ្វីមួយទៀតតើណាករណីនេះទម្រង់នេះមានន័យប្រែថាដោយឬដោយប្រើឬក៏ពីរតើណាទីមួយករណីណាដែលយើងប្រែថាដោយករណីណាដែលយើងប្រែថាដោយប្រើតើណាទីមួយកម្ពុជាអេសោសូលកាជីពីអេងគីរ៉ូខាយូមែនទេពីប្រទេសកម្ពុជាទៅដល់ទីក្រុងសូលគឺទៅដោយជីយុនហោះអញ្ចឹងអារ៉ូហ្នឹងខ្ញុំប្រែថាដោយពួកយើងឯងមិនជុំអាចធ្វើដំណើរមែនទេខ្យូធុងស៊ូដានហើយបន្តមកនេះគេថាខាវីរ៉ូឈ
sungir chalayo mẹ nè គេថា cắt ត្រដាសដោយប្រើការកន្ត្រៃមែនកន្ត្រៃអញ្ចឹងអាហ្នឹងបងប្អូនមើលគ្រប់កន្ត្រៃមែនអញ្ចឹងកាត់ក្រាស់ដោយប្រើកន្ត្រៃអញ្ចឹងវាប្រើថាដោយប្រើអត់ទេឬក៏ប្រើទេក៏បានដែរយល់ទេបងប្អូនអញ្ចឹងការប្រែមានប៉ុណ្ណឹងហើយបងប្អូនបន្ទាប់គេថា Han Google Malhaseo មែនសូមនិយាយជាភាសាកូកូរ៉េអញ្ចឹងក៏គេប្រើអ៊ឺរ៉ូហ្នឹងដែរអត់ទេមួយទៀតឆុតការ៉ាគោរ៉ូមកហើយអញ្ចឹងញ៉ាំដោយប្រើឆុតការ៉ាការ៉ាក់មែនទេញ៉ាំដោយប្រើចង់ចង់កាអញ្ចឹងអាហ្នឹងឯងគឺជាទម្រង់ប្រើទីពីរដែលសិភើយើងបានបងបងរៀនគឺខ្យូធុងស៊ូដាននៅកន្លែងនេះប៉ុន្តែបើសិនជាយើងប្រើដើម្បីធ្វើសកម្មភាពអ្វីមួយផ្សេងទៀតដូចជាកាត់ដូចជាញ៉ាំអីណាអាហ្នឹងប្រើថាដោយប្រើឬក៏ប្រើតើអ្នកនរគ្នាខ្ញុំបងចំណាំកន្លែងហ្នឹងបានទៅរួចចំពោះរបៀបប្រើនាមដែលបញ្ចប់ដោយប្រាក់ស្រាក់ឬរីអ៊ឺយើងប្រើរ៉ូអញ្ចឹង Pachimi Obsute Ro មែនទេយុផសឺផសឺរូខាល់ខាឡូមែនទេខារូក៏បានខាឡូក៏បានយ៉ាងខាឡូបន្តមកផាឈីមីអ៊ីសៃអូជុនជានេះគឺយើងប្រើអ៊ឺរ៉ូអញ្ចឹងផាឈីមីអ៊ីសៃអូអ៊ឺរ៉ូមែនទេដូចជាអូរិនជុកអូរិនជុកអ៊ឺរ៉ូឆុតការ៉ាឆុតការ៉ាគឺអ៊ឺរ៉ូមែនទេអញ្ចឹងគឺយើងប្រើបែបហ្នឹងតើអ្នកនរគ្នាអូខេហើយនៅនេះមានឧទាហរណ៍3តែយើងងានតែ2បាទបានតែនេះមកilbon kita ta silam ni da ne so peito uche kogi o tie isayo ta price ni ning mien nei ti nei ti na hai da pe cho ko na ko jai tha cho yak khuk a peso urun jukro kaseo mne ta som teu teu khang sdam teu nei ti nu ai kada cho yak khuk a peso mne ning ning sup tot ning pre mong tiet ឆោយ៉ាគុកអផេសនៅខាងមុខអសតស្ថាននោះអូរឹងជុករកសេសូមបត់ទៅខាងស្ដាំមែនទេគេថាអូទៅដល់នៅមុខអសតស្ថាននោះហើយសូមបត់ទៅស្ដាំអញ្ចឹងបត់ស្ដាំនឹងមានអ៊ូឆេគូកាយតនេះតាទី2តាសូរេសោប៊ូសានកាជីអត់ទេកាយោគេថាពីសូអ៊ូលទៅកាន់ប៊ូសានហ្នឹងតាទៅដល់របៀបម៉េចអញ្ចឹងថាគីឆារូកាសេសូមទៅដោយជីអីប្រទេសភ្លើងមែនគីឆាគីឆាគីឆាកាបលាយោមែនណារត់ទេភ្លើងហ្នឹងវាលឿនអញ្ចឹងជាទេភ្លើងលឿនអញ្ចឹងគេចង់និយាយបែបហ្នឹងអញ្ចឹងក្នុងការប្រែទម្រង់នេះបងប្អូនមើលនៅលើអត្ថន័យប្រយោគហើយយើងប្រែតាមន័យហ្នឹងបើសិនជាមជ្ឈបាយចលនាយើងថាដោយមែនទេហើយបើសិនជាពីការកាត់ការប្រែផ្សេងៗប្រែថាដោយប្រើឬក៏ប្រើអូខេអញ្ចឹងមានប៉ុណ្ណឹងហើយគាត់ថាបងប្អូនអាចយល់ហើយហើយបើសិនជាបងប្អូនដែលត្រូវការសភៅវិទ្យាករយើងយកទៅសិក្សាអាចតាក់ទងមកផេកបានប៉ុន្តែយើងឥឡូវនេះយើងមានថាសភៅជាប្រភេទសខ្មៅប៉ុន្តែអាចមើលបានដូចគ្នាអូខេតោះឥឡូវយើងចូលទៅសិក្សាអំពីមេរៀនរបស់យើងបន្តតោះអញ្ចឹងថ្ងៃនេះយើងមើលឧទាហរណ៍បន្តការនិយាយរ៉ាមីនស៊ីហាក់ខ្ជួយអត់ទៅកែវអាយុគាត់ថារ៉ាមីនស៊ីតាមមកសាលាដោយរបៀបដោយរបៀបណាហ្នឹងណាដល់ពេលឆាចិនក៏លោវាយមិនមកដល់ជីកង់មកដល់ជីកង់អញ្ចឹងអត់ទៅគេវាយមកដល់ជីអីក៏បានតែបើសិនជាយើងនិយាយបើសិនជាយើងជាអ្នកបកប្រែវិញបើសិនជាកូរ៉េក៏និយាយថាអត់ទៅគេវាយមកសួរយើងត្រូវនិយាយថាម៉េចតើជីអីមកមែនតើជីអើមកដល់ជីអីអញ្ចឹងគឺយើងប្រែបែបហ្នឹងតែម្ដងតោះគងហាងេតាក់ស៊ីរូខាយោមែនទៅប្រលានយន្តហោះដោយជីតាC អញ្ចឹងគឺប្រែបែបហ្នឹងអញ្ចឹងអានេះអឺរ៉ូ
ដែលយកកែកសនយើងខ្មែរយើងហៅសាឡាងមែនទេនៅនេះហៅនីវៀចំឡងឬក៏ទូកចំឡងគេអាចប្រើបានតែយកកែកសនប្រែថាសាឡាងក៏កប៉ាល់ចំឡងយើងយកកែកសនអឺរ៉ុបមកជិះដល់ជិះបើខ្មែរយើងថាដល់ជិះសាឡាងជិះសាឡាងឆ្លងពីទន្លេមួយទៅទន្លេមួយសាឡាងអ្នកលឿងហ្នឹងអ្នកតែដល់ពេលនេះភៀងគីរ៉ូផូស៊ីរ៉ូឈៀចលោមែនទេចាំមានផាឈីមតែជាផាឈីមរីអឺក៏យើងប្រើរ៉ូដែរមែនទេโอเคយើងវិញក៏យើងមានប៉ុណ្ណឹងហើយយើងចូលមកដល់កន្លែងអនុវត្តគឺអូតូកេអូទីអូតូកេខាយោតាតើទៅទីណាហើយទៅដល់ជាអ្វីអញ្ចឹងអានេះយើងប្រែយកសំរួលនេះគឺបែបណាតែបើយើងមើលពាក្យអូទីទីកន្លែងណាអូតូកេដល់របៀបណាខាយោតើទៅយើងថាតើទៅទីណាដោយជីអ្វីអញ្ចឹងយ៉ាងគេពោសសុំសារបងនេះហើយតើយើងមកពុកគីគេថាគុំអនសួនហើយគេថាឆាជនកអញ្ចឹងគេសួរគុំអននេះអត់ទេខាយោតាទៅសួនដល់របៀបណាឬក៏តាទៅសួនដល់ជីអីឆាជនកលោខាយោទៅដល់ជីកងមិនចឹងដល់មើលឡាយលេខ1ទាំងអស់គ្នាគេនិយាយថាហាក់ជោហើយឆាជនអញ្ចឹងគេសួរថាហាក់ជោអេអត់ទេខាយោមែនតាទៅសាលាដល់ជីអីអញ្ចឹងយើងនិយាយថាឆាជលោខាយោមែនជាឆ្លលខាយោមួយទៀតគេសួរសូរ៉េអត់ទេខាយោតាគីឆ្លលខាយោយ៉ាងយ៉ាងនិយាយប៉ុណ្ណឹងមកគឺបានតែប្រែទៅណាមែនប្រែគូយ៉ាងប្រែទៅណាយ៉ាងគូយ៉ាងអត់ទេខាយោយើងឆ្លាមកភៀងគីឡូខាយោមែនភៀងគីរ៉ូភៀងគីរ៉ូខាយោបានភៀងគីឡូខាយោក៏បានដែរតើថាគ្នាយ៉ាងនេះគឺជាលំហាត់ឲ្យបងប្អូនអាចនិយាយបានសរសេរអនុវត្តបានតោះឡៃលេ2គេថាយោរបូននៅនៅរត់ទីឯខាយោកូគីសោអត់ទេខាយោយ៉ាគេពូសេអូមែនគេថាអ្នកទាំងអស់នេះថ្ងៃនេះតើទៅកន្លែងណាកូគីនៅទីនោះទៅដល់របៀបណាសូមសាក់លបងនេះនិយាយអញ្ចឹងយើងអាចនិយាយថាអូនៅស៊ីចាងឯខាសយោមែនឆាជុនកូលូខាយោមែនយុខាឆាជុនកូលូខាសយោបើយើងនិយាយតែតកាលណាអញ្ចឹងយើងនិយាយនឹងបានអញ្ចឹងពោសាបកាលប្រយោគអត់ពីមកហ្នឹងយើងអនុវត្តណាអូខេតាអញ្ចឹងមានប៉ុណ្ណឹងឥឡូវយើងចូលបន្តទៅសិក្សានៅក្នុងសៀវភៅលំហាត់បន្ថែមដើម្បីបំពេញកាន់តែច្បាស់ទម្រង់អឺរ៉ូតាអ៊ីលបនអរអីគុំសិនអ៊ីលបនថើមវីរ៉ូវ៉ាន់សូមអសេសូមបំពេញតារាងអង្គតាំងនេះតារាងទាំងអស់នេះសិតតាអូនបងប្អូនត្រូវបំពេញដើម្បីបងប្អូនកាន់តែសូមក្នុងវិយាករកុំឲ្យគាត់ថាអត់ស្រួលបងប្អូនខ្លះគាត់និយាយបានច្រើនគាត់ថាស្រួលទៅពេលថ្ងៃក្រោយជួបអាចភ្លេចអញ្ចឹងយើងគាត់បំពេញតាមលំដាប់មកហើយមេរៀនវានឹងលំដាប់ទៅលំដាប់ទៅហើយតោះលេខ2ពុនហ្យងអ៊ឺរ៉ូរ៉ូគេពុនហ្យងរ៉ូរ៉ូនេះតោះយកកេកសនយកកេកសនអ៊ឺរ៉ូមែនទេនេះយកកេកសននិយាយអាកប៉ាល់ដឹកកប៉ាល់ដឹកអ្នកទេសចរនឹងគេយកកេកសនកប៉ាល់ទេសចរនឹងយកកេកសនហ្នឹងហើយបន្តមកឆាឆលឆីហាឆលមែនទេឆីហាឆលឆាឆលឆាឆលលោតានេះមិនបានឡើយនេះយើងដាក់ឆាឆលលោដោយសាររីអ៊ឺរីអ៊ឺនៅពេលដែលរីអ៊ឺប្រយោគដែលរីអ៊ឺក៏យើងប្រើរោដែរមែនទេតោះដល់ពេលនេះអូតូបៃរោមែនទេអូតូបៃរោមានថាដោយឡាដោយម៉ូតូឆាចន់កលោមែនឆាចន់កលោឆាជនកលោដល់កង់ថេកស៊ីយ៉ាងថេកស៊ីរ៉ូថេកស៊ីរ៉ូបុសបុសរ៉ូមែនទេបុសរ៉ូគីឆាមែនទេគីឆារ៉ូមែនទេភៀងគីរ៉ូ
តានេះអាឡៃនេះភៀងគីរ៉ូភៀងគីរ៉ូប៉ុន្តែនៅពេលដែលនិយាយពីជើងនេះគីឆាឡូក្នុងជំនឿគេហ្នឹងមកនិយាយភៀងគីឡូអញ្ចឹងក៏មានដែរអញ្ចឹងរ៉ូឡូការបញ្ចេញសិលីប្រមុនអាចសាបានទាំងពីរទៅឡោពីបុពេក្រាជំនឿគេជាឆាឡូមែនជាឆាឡូអូតូបៃរ៉ូមែនអញ្ចឹងតែបារឹងវាផ្សេងផ្សេងគ្នាអញ្ចឹងមកច្រាំទាំងពីរស្រួលយើងមែនណាក៏យើងថាហ្នឹងគឺមសុបាឈូណាគេទៅដូចអីតោះទី2គ្រីមពូកូទេវរលបានសុំអាសេអមែនសុំមើលរុកហើយសុំបំពេញការសន្ទនាតោះទី1នេះរុកសួនហើយរុកកង់មែនរុកសួននេះរុកកង់យ៉ាងសួរគុងវ៉ាណេអត់តូខេខាយោមែនគុងវ៉ាណេអត់តូខេខាយោតាតាអ្នកទៅសួនដោយរបៀបណាតាទៅសួនដោយរបៀបណាយើងនិយាយឃើញមួយដែរនេះកង់មែនឆាជនកោមែនឆាជនកោរូឆាជនកោរោតើដល់នេះឆាជនកោរូ자전거로가요매자전거로가요다이번영지큰이슬라면학교아니에게지하철면에학교에어떻게가요면에따라서슬라다르빔나저기다지하지하철로가요면지하철로가요지하철부터리을집순이네근데리을그냥버로다다데띠바이영지큰이공항니공항아니버스공항에어떻게가요맨따네트브리즈서다리빔나이제기래버스로맨버스로버스로가요맨버스로가요라니까영르으로능로그냥요새어능리타임롱따능래따띠부은고속버스터미널에어떻게가요맨따네트그라인점넛란크롱능ដើររបៀបណាទៅគូសុខផុសធម្មណមានធម្មណលណឡានក្រុងធំមែនទេយើងត្រូវនេះ taxi ro មែនទេ taxi ro taxi ro ខាយោទៅដើរជីឡានតាក់ស៊ីអញ្ចឹងមេរីនឺរ៉ូនេះងាយស្រួលបងប្អូនគ្រាន់តែបង្ហាញអំពីមធ្យោបាយធ្វើដំណើររបៀបធ្វើដំណើរថាយើងទៅដើរជីអីហើយមួយទៀតបងប្អូនបានឃើញមុនហើយគឺយើងអាចប្រើសម្រាប់ពីទិសដៅក៏យើងប្រើនឹងដែរមែនទេអ៊ីជឹងរោមអញ្ចឹងហ្នឹងក៏ប្រើពីទិសដៅផងដែរអញ្ចឹងបងប្អូនជួបមួយបងចំណាំមួយមួយទៅនៅពេលដែលយើងរៀនបន្តបន្តយើងនឹងជួបកាន់តែច្រើនទៅច្រើនទៅបងប្អូនកាន់តែយល់ច្បាស់ទៅច្បាស់ទៅតោះនេះព្រោះយើងជួបមួយយើងចំណាំមួយហ្នឹងសិនតោះយើងជួបបន្តបន្តទៀតយើងចំណាំបន្តបន្តថ្ងៃណាមួយយើងនឹងអាចនិយាយភាសាក្រេធុលមកទៅតាមរបៀបយ៉ាងស្រួលតោះឲ្យដល់គ្នាអូខេអញ្ចឹងអរគុណសម្រាប់ការសិក្សាជាមួយគ្នានៅមេរៀនរបស់យើងជួបគ្នានៅវីដេអូបន្តទៀតជំរាបលា